កន្លែងនេះជាប្រាសាទដំហអឺឥឡូវគេអឺពងអឺចែកអាហារឲ្យអ្នកធ្វើសេវាកម្មថ្ងៃនេះមនុស្សមកធ្វើសេវាកម្មច្រើនហើយឥឡូវគេចែកម្ហូបឲ្យអ្នក ដែលធ្វើសាសេវាកម្មហើយអឺថ្ងៃអាទិត្យរាល់ថ្ងៃអាទិត្យក្នុងសប្តាហ៍អឺមអឺគេមានអឺបង្រៀនធម៌ហើយហើយបង្រៀនធម៌ហើយគេមកហូបអឺអាហារនៅនេះអាហារប្រាសាទហ្នឹង ហើយថ្ងៃអាទិត្យហ្នឹងមនុស្សច្រើនណាស់ប្រហែលជួនកាលប្រហែល100នាក់ណោះ I just need, I didn't know that there